ប្រធានបទរបស់យើងស្តីអំពីជំងឺមហារីកថ្ងៃនេះកម្មវិធីសមត្ថភាពប្រចាំសប្តាហ៍បានអញ្ជើញលោកវេជ្ជបណ្ឌិតខឹមសំអាតមន្ត្រីគ្រប់គ្រងកម្មវិធីជំងឺមិនឆ្លងនៃអង្គការសុខភាពពិភពលោកមកបកស្រាយជំរាបសួរលោកវេជ្ជបណ្ឌិតចា៎លោកវេជ្ជបណ្ឌិតទទួលបានសញ្ញាបត្រវេជ្ជបណ្ឌិតនៅសាកលវិទ្យាល័យវិទ្យាសាស្ត្រសុខាភិបាលនៅឆ្នាំ1997ហើយធ្លាប់បម្រើការងារនៅអង្គការគ្រូពេទ្យគ្មានព្រំដែនតាក់ទងទៅនឹងជំងឺឆ្លងរយៈពេល7ឆ្នាំហើយជាងនេះទៅទៀតលោកវេជ្ជបណ្ឌិតក៏ធ្លាប់មានប័ណ្ណពិសោធន៍ផ្នែកការងារនៅខាងផ្នែកសម្ភពហើយនឹងរោគស្ត្រីផងដែរចា៎ហើយជាកិច្ចចាប់ដើមនៃកម្មវិធីរបស់យើងនាងខ្ញុំសូមអញ្ជើញលោកវេជ្ជបណ្ឌិតនិងទូតទស្សនិកជនតាមដានការបញ្ចេញមតិយោបល់របស់សាធារណជនតាក់ទងទៅនឹងជំងឺមហារីកចា៎សូមអញ្ជើញទស្សនាបងធ្លាប់ជួបមនុស្សដែលគាត់កាត់ជំងឺមហារីកទេបងធ្លាប់ជួបប្រទេសពិសេសជាភ្នាក់ងាររបស់ខ្ញុំតែម្ដងធ្លាប់បងគិតថាជំងឺមហារីកហ្នឹងគេព្យាបាលជាតិអីទេបាទនៅចិត្តតែខ្ញុំមួយមានមនុស្សស្រីម្នាក់តែកាត់មហារីកហ្នឹងមហារីកដោះបងបាទកាត់មហារីកដោះតែដល់ពេលតិចដែរទេមិនច្រើនទេណាអត់គេកាត់ដោះចឹងគេទៅព្យាបាលជាខ្ញុំមិនដឹងថាគេព្យាបាលបានបាទខ្ញុំធ្លាប់ឃើញដោយបងថ្លៃខ្ញុំណាក៏កើតចឹងទៅគេបាញ់អាស្អីកម្មរស្មីនៅពេទ្យរុស្ស៊ីហ្នឹងឮតែគេពាក្យគេថាព្យាបាលបានប៉ុន្តែមិនដឹងគេព្យាបាលតាមវិធីណាពីចាំគេព្យាបាលនៅណាបងបើតាខ្ញុំដឹងថាថ្ងៃហ្នឹងកាលពីចិត្តខ្ញុំទួគេមហារីកហ្នឹងទៅព្យាបាលនៅពេទ្យរុស្ស៊ីនៅពេទ្យរុស្ស៊ីគាត់ច្រើនព្យាបាលនៅពេទ្យរុស្ស៊ីប្រសិនបើគ្មានថ្នាំព្យាបាលតើថ្នាំខ្មែររបស់យើងហ្នឹងមានគេមានព្យាបាលលើផ្នែកហ្នឹងឯងមានតែបើជាយើងអត់ដឹងដែរខ្ញុំហ៊ានសិនមកថាมันអាចព្យាបាលទេចំពោះព្យាបាលសុទ្ធបរានมันអាចព្យាបាលជាទេมันជឿទេมันជឿចាมันជឿទេតួប៉ែតហើយបើប៉ែតថាមើលមិនជាហើយងប់ហើយបើនៅតាមស្រុកស្រែពាក្យច្រើនគេថាគ្រូចាស់ចាស់ពីដើមគេថាឲ្យប្រើថ្នាំខ្មែរវាល្អជាងថ្នាំប៉ែតបាទយើងពឹងលើថ្នាំប៉ែតខ្លះទៅថ្នាំខ្មែរខ្លះទៅព្រោះអីគ្រូខ្មែរយើងក៏មានអ្នកខ្លះប្រកែដែរស្ថានភាពនៃការកាត់ជំងឺមហារីកតាមប្រភេទរបស់វាវាមានលក្ខណៈដូចគ្នាឬមួយក៏ខុសគ្នាឬមួយក៏វាមានភាពស្រាលឬមួយធ្ងន់យ៉ាងម៉េចដែរបងតាមប្រភេទមហារីកវាអាចខុសគ្នាបាទពេលកន្លែងខ្លះហើយតាមរោគស្ត្រីវារៀងរៀងពេលខ្លះវាកើតនៅលើសន្តានពេលខ្លះវាកើតនៅលើស្បូនពេលខ្លះវាកើតនៅលើច្រមុះពេលខ្លះវាបាត់អំពង់កវាអត់អាចទៀងបានប៉ុន្តែជំងឺមហារីកវាមិនអាចព្យាតពួយបានទេជំងឺមនុស្សមិនជាជំងឺតពួយបានតាមការបញ្ចេញមតិយោបល់របស់សាធារណជនអំបញ្ញមិញនេះយើងឃើញថាមានការយល់ឃើញខុសៗគ្នាអ្នកខ្លះក៏គាត់យល់ឃើញថាជំងឺមហារីកនេះព្យាបាលជាខ្លះក៏ថាមិនជាខ្លះទៀតក៏គាត់ក៏មិនដឹងថាជាឬមិនជាដែរដូច្នេះបើយើងប្រៀបធៀបមកដល់សប្តាហ៍ថ្ងៃនេះតើវិទ្យាសាស្ត្ររកឃើញអាចរកឃើញអសត់ណាដែលព្យាបាលជំងឺមហារីកឲ្យជាសះស្បើយហើយឬនៅបាទសូមអរគុណចំពោះសំណួរដ៏ល្អនេះហើយខ្ញុំមានការចាប់អារម្មណ៍មែនទែនដែលឃើញលោកប្រជាពលរដ្ឋគាត់មានប្រសាសន៍ពាក់ព័ន្ធទៅនឹងជំងឺមហារីកនៅប្រទេសកម្ពុជាយើងខ្ញុំគិតថាពាក់ព័ន្ធថាតើជំងឺមហារីកអាចព្យាបាលជាឬមិនជាវាអាស្រ័យទៅលើពេលវេលាវាអាស្រ័យទៅលើប្រភេទមហារីកអាស្រ័យទៅលើភាពធ្ងន់ធ្ងរនៃដំណាក់កាលរបស់ជំងឺមហារីកជាក់ស្ដែងបើសិនជាយើងអាចរកឃើញនៅបញ្ហាទាន់ពេលវេលានៅក្នុងដំណាក់កាលមួយដែលអាចព្យាបាលជានោះជំងឺមហារីកអាចព្យាបាលជាបានទៅតាមករណីទៅតាមប្រភេទនៃជំងឺមហារីកបាទ